បាទសួស្តីអ៊ំពូមីងទាំងអស់អញ្ចឹងបន្ទាប់ពីយើងបញ្ចប់មេរៀនរបស់យើងមកអញ្ចឹងខ្ញុំមានសំណួរមួយចំនួនដើម្បីវាតម្លៃសមត្ថភាពអ៊ំពូមីងទាំងអស់អញ្ចឹងមុននឹងយើងចាប់ផ្ដើមធ្វើខ្ញុំសូមបែងចែកជាពីរក្រុមបាទអញ្ចឹងយើងមើលសំណួរដែលខ្ញុំដាក់ឲ្យហើយពិភាក្សាគ្នាមើលតើចម្លើយមួយណាត្រឹមត្រូវបាទបាទអញ្ចឹងយើងចាប់ផ្ដើមមើលសំណួរបាទសំណួរទី1គេសួរថាដើម្បីចាំមន់ស្រុកឲ្យបានល្អតើអ្នកត្រូវអនុវត្តយ៉ាងដូចម្ដេចបាទបាទអញ្ចឹងចម្លើយមាន3បាទកគេថាធ្វើត្រង់ឲ្យមន់រស់នៅមានដំបូលការពារកម្ដៅនិងភ្លៀងបាទខចិញ្ចឹមឲ្យដេកក្រោមផ្ទះបាទគោចិញ្ចឹមឲ្យដេកលើដើមឈើសំណួរនេះចង់សួរអ៊ំពូមីងតោះថាតើចំណុចមួយណាឬក៏បាទចំណុចទាំង3ខាងលើនេះតើមួយណាត្រឹមត្រូវដែលវាស្ថិតនៅក្នុងមេរៀនរបស់យើងដែលយើងសិក្សាហើយបាទបាទអញ្ចឹងខ្ញុំទុកពេលឲ្យ15នាទីដើម្បីពិភាក្សាគ្នាមើលតើយើងត្រូវជ្រើសរើសយកចម្លើយមួយណាបានអញ្ចឹងយើងបន្តអញ្ចឹងបន្តពីពិភាក្សាអស់រយៈពេល15នាទីមកអញ្ចឹងអ៊ំពូមីងទាំងអស់សូមមើលចម្លើយផ្ទៀងផ្ទាត់ចម្លើយរបស់យើងតើត្រឹមត្រូវឬក៏មិនត្រឹមត្រូវបាទបាទនេះចម្លើយបាទគឺគេថេកយកចំណុចកគេថាធ្វើត្រង់ឲ្យមន់រស់នៅមានដំបូលការពារកម្ដៅនិងភ្លៀងយើងមើលចម្លើយរបស់យើងមើលត្រឹមត្រូវឬក៏អត់បាទអញ្ចឹងបន្តពីចប់សំណួរទី1អញ្ចឹងយើងមើលសំណួរទី2គេសួរថាតើត្រូវមានស្នូកទឹកស្នូកចំណីសម្រាប់មន់ដែរឬទេបាទអញ្ចឹងចម្លើយក្នុងការជ្រើសរើសមាន3ដូចគ្នាបាទកគេថាមិនគួរឲ្យមានទេខគួរឲ្យមានជានិច្ចកាលកមានក៏បានអត់ក៏បានបាទអញ្ចឹងយើងមើលចម្លើយហើយរយៈពេល15នាទីដូចគ្នាហើយយើងភ្លេចមកតើមួយណាចម្លើយមួយណាត្រឹមត្រូវជាងបាទបានអញ្ចឹងបន្តពីភាសាគ្នាទៅយើងមើលផ្ទៀងផ្ទាត់ចម្លើយរបស់យើងតើត្រូវឬក៏ខុសបាទអញ្ចឹងចម្លើយគេថេកយកចំណុចខគេថាគួរឲ្យមានជានិច្ចកាលមានន័យថាបើសិនជាយើងចាំមន់ត្រូវតែមានទឹកស្នូកទឹកស្នូកចំណីសម្រាប់មន់មិនអត់វាមិនដឹងថាផឹកនៅណាទេអញ្ចឹងគួរតែមានស្នូកទឹកស្នូកចំណីសម្រាប់មន់បាទអញ្ចឹងយើងបន្តទៀតបាទចូលសំណួរទី3សំណួរទី3គេសួរថាការធ្វើសំបុកសម្រាប់ទុកឲ្យមន់ពងទៅត្រូវធ្វើរបៀបណាឬក៏កន្លែងណាបាទចម្លើយមាន3ដូចគ្នាគេថាចំណុចកកន្លែងដែលមានភ្លៀងសាច់ចូលបានខកន្លែងដែលគ្មានពន្លឺសោះគកន្លែងដែលមានពន្លឺប៉ុន្តែមិនមានភ្លៀងសាច់ដល់និងនៅលើទ្រនំអញ្ចឹងយើងមើលចម្លើយទាំង3ហ្នឹងយើងជ្រើសរើសមកតើមួយណា
ត្រឹមត្រូវជាងបាទបានអញ្ចឹងបន្តពីពិភាក្សាគ្នាទៅយើងផ្ទៀងផ្ទាត់ចម្លើយរបស់យើងតើត្រឹមត្រូវឬខុសណាបាទបានអញ្ចឹងចម្លើយគឺគិតថាយោបាទចំណុចគោគិតថាកន្លែងដែលមានពលឺប៉ុន្តែมันមានភ្លៀងសាចដល់ហើយនៅលើតនុំអញ្ចឹងនេះជាចំណុចដែលចម្លើយដែលត្រឹមត្រូវបាទយើងផ្ទៀងមើលតើចម្លើយយើងត្រូវឬក៏ខុសបាទអញ្ចឹងយើងបន្តទៀតចូលសំណួរទី4បាទអញ្ចឹងសំណួរទី4គេសួរថាតើនៅក្នុងទ្រុងមាន់ត្រូវធ្វើបង្គងឬគេហៅថាតនុំហ្នឹងសម្រាប់មាន់ដេកដែរឬទេបាទអញ្ចឹងយើងមានចម្លើយ3ដូចគ្នាចំណុចកគេថាត្រូវឲ្យមានជាដាច់ខាតបាទចំណុចខមិនចាំបាច់ទេបាទចំណុចគមានក៏បានគ្មានក៏បានអញ្ចឹងយើងជ្រើសរើសចម្លើយមកអញ្ចឹងចម្លើយមាន3អញ្ចឹងយើងជ្រើសរើសមកតើចម្លើយមួយណាដែលត្រឹមត្រូវបាទរយៈពេល15នាទីដូចគ្នាបាទអញ្ចឹងបន្ទាប់ពីយើងពិភាក្សារយៈពេល15នាទីយើងផ្ទៀងផ្ទាត់ចម្លើយមើលតើចម្លើយរបស់យើងត្រឹមត្រូវដូចចម្លើយនៅក្នុងមេរៀនដែរឬអត់ណាបាទអញ្ចឹងយើងមើលបាទអញ្ចឹងគេថេកលើចំណុចកគេថាត្រូវឲ្យមានជាដាច់ខាតអញ្ចឹងមានន័យថាតនុំសំខាន់សម្រាប់មន់អញ្ចឹងយើងត្រូវធ្វើតនុំសម្រាប់មន់ដាច់ខាតណាត្រូវតែមានតនុំបាទបាទអញ្ចឹងយើងបន្តទៀតបាទចូលសំណួរទី5សំណួរទី5គេសួរថាបង្គងសម្រាប់មន់ដេកគួរធ្វើអំពីអ្វីបាទចម្លើយមាន3បាទចំណុចកគេថាធ្វើពីក្តារបន្ទះធំធំបាទខគេថាឈើជ្រុងបាទគគេថាឈើមូលតើចម្លើយទាំង3ហ្នឹងតើមួយណាត្រឹមត្រូវជាងគេបាទយើងថេកមកបាទយើងពិភាក្សាគ្នាហើយថេកមកតើមួយណាត្រឹមត្រូវបាទអញ្ចឹងបន្ទាប់ពីភាសាគ្នា15នាទីអញ្ចឹងយើងមើលចម្លើយផ្ទៀងផ្ទាត់ចម្លើយតើត្រឹមត្រូវឬក៏អត់ណាបាទអញ្ចឹងចម្លើយគេថេកលើចំណុចគោគេថាបង្គងសម្រាប់មាន់ឬគេហៅថាតនុំហ្នឹងគឺធ្វើអំពីឈើមូលយើងដឹងហើយថាមាន់គឺជាប្រភេទបក្សីអញ្ចឹងវាត្រូវការឈើមូលដើម្បីដេកអញ្ចឹងឈើជ្រុងកញ្ញាមរបស់វាចាប់អត់ជាប់អញ្ចឹងបើឈើមូលគឺជាធម្មតាជាលក្ខណៈធម្មជាតិរបស់វាគឺវាចាប់ជាប់ទៅនឹងឈើមូលហ្នឹងពេលដែលវាដេកលក់បាទបាទអញ្ចឹងយើងចូលមកសំណួរទៀតសំណួរទី6សំណួរទី6គេសួរថាដើម្បីចិញ្ចឹមមន់ស្រុកឲ្យបានឆាប់ធំធាត់ល្អតើយើងត្រូវធ្វើដូចម្តេចបាទចម្លើយមាន3ដូចគ្នាអញ្ចឹងចំណុចកគេថាចិញ្ចឹមក្រុងទុកក្នុងទ្រុងរហូតបាទចំណុចខចិញ្ចឹមឲ្យដើររកស៊ីដោយខ្លួនវាទាំងស្រុងបាទចំណុចគចិញ្ចឹមឲ្យដើររកស៊ីដោយខ្លួនវានឹងផ្ដល់ចំណីបន្ថែមខ្លះបាទអញ្ចឹងយើងពិភាក្សាគ្នាមើលតើចំណុចមួយណាត្រឹមត្រូវព្រោះថា
អានេះសំណួរនិងចម្លើយនេះគឺយើងផ្ដោតសំខាន់ទៅលើមន់ស្រុកតើមន់ស្រុកយើងគួរតែចិញ្ចឹមរបៀបណាទៅមន់ហ្នឹងវាឆាប់ធំធាត់ល្អបាទបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយបាទបាទអញ្ចឹងសំណួរទី6ចម្លើយដែលត្រឹមត្រូវគឺចំណុចគោគេថាចិញ្ចឹមឲ្យដើររកស៊ីដោយខ្លួនវានិងផ្ដល់ចំណីបន្ថែមឲ្យវាខ្លះបាទនេះជាចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងយើងបន្តទៀតចូលសំណួរទី7បាទសំណួរទី7គេសួរថាតើមន់ស្រុកចាប់ផ្ដើមពងនៅពេលវាមានអាយុប៉ុន្មានបាទអញ្ចឹងយើងសិក្សាយើងដឹងហើយតើមន់ស្រុកវាអាចរពងនៅជុំវិញអាយុប្រហែលបាទអញ្ចឹងចម្លើយគឺមាន3បាទចំណុចកគេថាពី3ខែទៅ5ខែបាទចំណុចខគេថា12ខែគត់បាទចម្លើយគគេថាពី5ទៅ8ខែយើងភាសាគ្នាមើលតើចំណុចមួយណាដែលត្រឹមត្រូវបាទអញ្ចឹងបន្ទាប់ពីពិភាក្សាគ្នាមកអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយបាទបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចំណុចគោគឺពីអាយុ5ខែទៅ8ខែអញ្ចឹងមន់ស្រុកយើងជាទូទៅគឺជុំវិញពី5ទៅ8ខែគឺពីរពងអញ្ចឹងមានន័យថាវាពេញវ័យបាទបាទអញ្ចឹងយើងចូលមួយសំណួរទៀតបាទសំណួរទី8សំណួរគេសួរថាតើមេមន់ក្រាបពងប៉ុន្មានថ្ងៃទៅញាស់បាទនេះក៏នៅក្នុងមេរៀនដែរអញ្ចឹងអ្នកដែលសិក្សាពីមេរៀនយើងដឹងហើយណាបាទអញ្ចឹងចម្លើយវាមាន3បាទទី1គេថា21ថ្ងៃទី2គេថា23ថ្ងៃទី3គេថា30ថ្ងៃតើមួយណាត្រឹមត្រូវយើងពិភាក្សាគ្នាមើលបាទអញ្ចឹងយើងព្រៀងផ្ទាត់ចម្លើយមើលចំណុចមួយណាដែលត្រឹមត្រូវបាទអញ្ចឹងចម្លើយគឺចំណុចកគេថាមាន់ក្រាបពងគឺវាអាចញាស់កូននៅ24ថ្ងៃអញ្ចឹងចាប់យើងគិតចាប់គិតពីវាក្រាបបាទចាប់គិតពីពងចុងក្រោយវាក្រាបថ្ងៃទី1រហូត21ថ្ងៃមាន់នឹងញាស់ចេញជាកូនណាបាទអញ្ចឹងយើងបន្តមួយសំណួរទៀតបាទសំណួរទី9សំណួរទី9គេសួរថាពេលកូនមាន់ទើបញាស់ភ្លាមយើងត្រូវធ្វើដូចម្តេចបាទបាទចម្លើយមាន3ដូចគ្នាសម្រាប់យើងជ្រើសរើសបាទទី1បាទគេថាប្រឡែងឲ្យដើររកស៊ីជាមួយមេរបស់វាភ្លាមបាទទី2គេថាបង្ខាំងទុកតែ1ទៅ2ថ្ងៃទេបាទទី3គេថាបង្ខាំងទុកនឹងផ្ដល់ចំណីនឹងទឹកឲ្យបានគ្រប់គ្រាន់រយៈពេល15ថ្ងៃបាទយើងពិភាក្សាគ្នាមើលតើចម្លើយមួយណាត្រឹមត្រូវបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយបាទ
បាទអញ្ចឹងសំណួរនេះចម្លើយដែលត្រឹមត្រូវគឺចំណុចគោគេថាបង្ខាំងទុកនិងផ្ដល់ចំណីនិងទឹកឲ្យបានគ្រប់គ្រាន់រយៈពេល15ថ្ងៃយើងដឹងថាកូនមាន់កាលណាវាទៅទៅញាស់បាទអញ្ចឹងមានន័យថាវាសុខភាពអត់ល្អអញ្ចឹងវាមិនអាចពឹងពាក់ខ្លួនវាផ្ទាល់បានទេអញ្ចឹងយើងត្រូវតែជួយថែទាំវាអញ្ចឹងយើងត្រូវក្រុងទុករយៈពេល15ថ្ងៃបាទដោយយើងដាក់មេបញ្ចូលនៅក្នុងទ្រុងផងទ្រុងឬកសុំហ្នឹងហើយផ្ដល់ទឹកផ្ដល់ចំណីឲ្យវាគ្រប់គ្រាន់បាទបាទអញ្ចឹងយើងបន្តមកសំណួរទៀតបាទសំណួរទី10សំណួរគេសួរថាចំណីអាហារសម្រាប់កូនមាន់ទៅញាស់ភ្លាមតើយើងគួរផ្ដល់អ្វីដល់វាបាទចម្លើយមាន3ដូចគ្នាបាទចំណុចកគេថាស្រូវនិងក្រពោតបាទចំណុចខគេថាកន្ទក់មាត់ចុងអង្គចំណីក្រមហ៊ុននិងអាចលាយជាមួយកំតិចបាយមាត់ខ្លះៗនិងទឹកឲ្យបានគ្រប់គ្រាន់បាទចំណុចគគេថាអាចផ្ដល់ចលែននិងកូនកង្កែបអញ្ចឹងយើងមើលចម្លើយមួយណាត្រឹមត្រូវបាទអញ្ចឹងបន្តពិភាក្សាគ្នាទៅយើងផ្ទៀងផ្ទាត់ចម្លើយបាទបាទចម្លើយក្នុងសំណួរទី10នេះគឺបាទចំណុចខគឺថាចំណីសម្រាប់កូនមាន់ហ្នឹងគឺកន្ទក់មាត់ចុងអង្គបាទឬក៏ចំណីក្រុមហ៊ុនដែលយើងអាចលាយជាមួយកំតិចបាយមាត់ឬក៏យើងបន្ថែមទឹកដាក់ទឹកស្អាតឲ្យវាផឹកឲ្យបានគ្រប់គ្រាន់បាទនេះជាចម្លើយត្រឹមត្រូវបាទអញ្ចឹងយើងបន្តទៀតចូលសំណួរទី10អើសំទោសសំណួរទី11បាទសំណួរទី11គេសួរថាការជ្រើសរើសមាន់ញីសម្រាប់ទុកធ្វើពូជអញ្ចឹងយើងគេមាន2ចំណុចសម្រាប់ឲ្យយើងបាទវិនិច្ឆ័យមើលតើចំណុចមួយណាដែលត្រឹមត្រូវដែលគួរតែយើងយកចំណុចហ្នឹងមកវិនិច្ឆ័យទៅលើមាន់ដែលយើងទុកធ្វើពូជបាទអញ្ចឹងចម្លើយកបាទគេថាពងមួយឆ្នាំបាទពីរដងនិងពងម្ដងមានចំនួន10ទៅ12បាទ12គ្រាប់យ៉ាងតិចបាទយ៉ាងច្រើនសំទោសយ៉ាងច្រើនបាទចំណុចខគឺថាពងមួយឆ្នាំយ៉ាងតិច4ដងហើយពងម្ដងហ្នឹងគឺមានចំនួនយ៉ាងតិចពី10ទៅ12គ្រាប់អញ្ចឹងយើងមើលចម្លើយមួយណាដែលត្រឹមត្រូវចំណុច2ហ្នឹងបាទក្នុងនេះចម្លើយមានតែ2ទេយើងតិចយកមួយមកតើមួយណាត្រឹមត្រូវបាទអញ្ចឹងយើងទៀងទាត់ចម្លើយសំណួរទី11មើលតើត្រឹមត្រូវដោយយើងពិភាក្សាគ្នាឬក៏អត់បាទអញ្ចឹងចម្លើយសំណួរទី11គឺចំណុចខគេថាបាទមាន់ហ្នឹងគឺពងមួយឆ្នាំ4ដងនិងពងម្ដងគឺយ៉ាងតិច10ទៅ12គ្រាប់អញ្ចឹងអានេះយើងអាចវិនិច្ឆ័យថាមាន់ហ្នឹងគឺជាមាន់ពូជល្អដែលយើងអាចទុកធ្វើពូជបានបាទអញ្ចឹងយើងបន្តចូលសំណួរមួយទៀតបាទសំណួរទី12បាទសំណួរគេសួរថាការការពារនិងថែទាំមាន់ឲ្យ
បានធំធាត់ល្អតើគួរចាក់ថ្នាំការពារជំងឺតែឬក៏អត់បាទបាទចម្លើយយើងមាន3បាទមិនតោះនេះយើងអត់បានដាក់ប្រអប់បាទអញ្ចឹងចម្លើយមាន3ដូចគ្នាកគេថាមិនចាំបាច់ទេខគេថាចាំបាច់ណាស់គគេថាធ្វើក៏បានមិនធ្វើក៏បានអញ្ចឹងយើងមើលចម្លើយមួយណាដែលត្រឹមត្រូវបាទបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយមើលបាទសំណួរទី12យើងមើលតើចំណុចមួយណាត្រឹមត្រូវបាទគឺបាទចំណុចខដែលគេថាចាំបាច់ណាស់អញ្ចឹងគឺចិញ្ចឹមមាន់គឺទាមទារឲ្យយើងធ្វើវ៉ាក់សាំងចាការធ្វើវ៉ាក់សាំងនេះគឺយើងធ្វើឲ្យគ្រប់ចំនួនមាន់បាទហើយឲ្យគ្រប់ចំនួនដងដើម្បីរំលឹកបាទដើម្បីឲ្យមានភាពស៊ាំបានយូរអញ្ចឹងយើងមើលផ្ទៀងផ្ទាត់មើលត្រឹមត្រូវឬក៏អត់បាទអញ្ចឹងយើងចូលមកសំណួរទៀតបាទសំណួរទី13បាទសំណួរទី13គឺសួរថាតើការចាក់ថ្នាំការពារដល់មាន់ហ្នឹងយ៉ាងដូចម្ដេចបាទអញ្ចឹងគេចង់ដឹងពីរបៀបនៃការចាក់ឬក៏ការជ្រើសរើសប្រភេទមាន់សម្រាប់ចាក់តើយើងគួរតែយកមន់ប្រភេទណាយកមកចាក់ណាអញ្ចឹងចម្លើយគេមាន2កគេថាសត្វកំពុងឈឺបាទចំណុចមួយទៀតខគេថាសត្វដែលមានសុខភាពល្អអញ្ចឹងភាសាគ្នាមើលតើចំណុចមួយណាត្រឹមត្រូវបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយមើលបាទអញ្ចឹងចម្លើយនៃសំណួរទី13គឺបាទចំណុចខគេថាសត្វដែលមានសុខភាពល្អអញ្ចឹងជាធម្មតាវាក់សាំងគេធ្វើទៅលើសត្វដែលមានសុខភាពល្អបើសត្វនឹងឈឺហើយយើងធ្វើវាក់សាំងមានន័យថាយើងបញ្ជូនមេរោគបន្ថែមទៅឲ្យមាន់ហ្នឹងធ្វើឲ្យមាន់ហ្នឹងឈឺកាន់តែខ្លាំងបាទអញ្ចឹងយើងសិក្សាទ្រឹស្ដីឲ្យនឹងការអនុវត្តអញ្ចឹងយើងដឹងហើយណាបាទអញ្ចឹងបន្តទៀតបាទចូលសំណួរទី14សំណួរគេសួរថាតើការចាក់ថ្នាំការពារជំងឺឆ្លងរបស់មាន់អាចប្រព្រឹត្តទៅចំពោះតែកូនមាន់និងមាន់ធំឬយ៉ាងណាបាទអញ្ចឹងចម្លើយមាន3បាទចម្លើយកគេថាតែមាន់ធំទេយើងអាចធ្វើវ៉ាក់សាំងបានចម្លើយខគេថាតែមាន់ទូចទេបាទចម្លើយកគេថាត្រូវធ្វើទាំងមន់តូចទាំងមន់ធំអញ្ចឹងយើងមើលចម្លើយមួយណាដែលត្រឹមត្រូវបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយមើលតើសំណួរទី14ចម្លើយនៅចំណុចមួយណាបាទចម្លើយរបស់វាគឺក្នុងចំណុចកគេថាត្រូវធ្វើទាំងមន់ធំនិងមន់តូចបាទអញ្ចឹងកាលណាយើងធ្វើតែអាតូចទុកអាធំវាជំងឺហ្នឹងវាអាចឆ្លងបាទគ្នាទៅវិញទៅមកហើយបើស្អីយើងធ្វើអាធំទុកអាតូចក៏ដូចគ្នាអញ្ចឹងដែរអញ្ចឹងយើងធ្វើទាំងអស់បាទ
បាទអញ្ចឹងយើងបន្តទៀតចូលសំណួរទី15សំណួរទី15គឺសួរថាតើវ៉ាក់សាំងមួយមុខបាទការពារបានជំងឺប៉ុន្មានមុខបាទចម្លើយមាន3បាទកគេថាជំងឺគ្រប់មុខខគេថាជំងឺ2មុខបាទកគេថាជំងឺមួយមុខអញ្ចឹងយើងជ្រើសរើសមកតើចំណុចមួយណាត្រឹមត្រូវអញ្ចឹងយើងសិក្សាហើយបើនិយាយដឹងហើយយើងអាចដឹងច្បាស់អំពីវ៉ាក់សាំងនេះបាទបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយបាទចម្លើយសំណួរទី15នេះគឺចំណុចគោគេថាវ៉ាក់សាំងមួយមុខការពារបានតែជំងឺមួយមុខទេអញ្ចឹងយើងចាំបាទអញ្ចឹងវ៉ាក់សាំងមួយមុខការពារជំងឺបានតែមួយមុខទេបាទអញ្ចឹងយើងបន្តទៀតបាទសំណួរទី16សំណួរទី16គេសួរថាជំងឺមាន់អាចឆ្លងពីមាន់មួយទៅមាន់មួយទៀតឬពីផ្ទះមួយទៅផ្ទះមួយទៀតដែរឬទេបាទចម្លើយមាន2បាទគេថាចំណុចកគេថាมันអាចឆ្លងបានទេបាទចំណុចខគេថាងាយនឹងឆ្លងណាស់អញ្ចឹងយើងជ្រើសរើសមកតើចម្លើយមួយណាត្រឹមត្រូវបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយបាទចម្លើយសំណួរទី16នេះគឺចំណុចខគេថាងាយនឹងឆ្លងណាស់អញ្ចឹងយើងដឹងហើយយើងសិក្សាហើយពីជំងឺអញ្ចឹងជំងឺគឺឆ្លងលឿនណាស់បាទបាទអញ្ចឹងយើងបន្តទៀតសំណួរទី17បាទសំណួរទី17គេសួរថានៅពេលដែលមានមាន់របស់អ្នកឈឺនឹងងាប់តើអ្នកគិតដូចម្ដេចចំពោះមន់ងាប់នោះបាទអញ្ចឹងចម្លើយមាន3បាទទី1គេថាទុកធ្វើជាមហូបបាទទី2គេថាទុកយកទៅលក់ឲ្យអ្នកភូមិទី3គេថាត្រូវយកទៅកប់ឬក៏ដុតកំទេចចោលឲ្យបានត្រឹមត្រូវអញ្ចឹងយើងគិតមើលតើចម្លើយមួយណាដែលត្រឹមត្រូវបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ចម្លើយមើលតើចម្លើយមួយណាដែលត្រឹមត្រូវបាទចម្លើយដែលត្រឹមត្រូវគឺចំណុចគោគេថាត្រូវយកទៅកប់ឬក៏ដុតកំទេចចោលឲ្យបានត្រឹមត្រូវអញ្ចឹងអានេះជាក្បួនអនាម័យអញ្ចឹងសត្វដែលងាប់ដោយជំងឺយើងកុំហូបឬក៏លក់ឲ្យអ្នកផ្សេងកាលណាយើងលក់ឬក៏ធ្វើមហូបជំងឺហ្នឹងវាឆ្លងទៅមាន់ដតីទៀតឬក៏ឆ្លងទៅភូមិដតីទៀតហើយត្រឡប់មកឆ្លងនៅភូមិយើងវិញដដែលបាទអញ្ចឹងចំពោះមាន់ឈឺនឹងងាប់ត្រូវតែកប់ឬក៏ដុតចោលបាទអញ្ចឹងយើងបន្តទៀតបាទសំណួរចុងក្រោយបាទសំណួរទី18សំណួរទី18គេសួរថាតើកម្មវិធីរៀនសូត្រពីការចិញ្ចឹមមាន់នេះអ្នកគិតថាវាមានសារៈសំខាន់សម្រាប់អ្នកដែរឬទេបាទចម្លើយមាន3ដូចគ្នាបាទចំណុចកគេថាមានក៏បានអត់
មានក៏បានអញ្ចឹងមានន័យថាវាមិនសូវជាសំខាន់ណែនេះបាទចំណុចខគេថាអត់មានសារៈសំខាន់អ្វីទេបាទចំណុចគោគេថាមានសារៈសំខាន់ខ្លាំងណាស់បាទអញ្ចឹងយើងភាសាគ្នាមើលតើចម្លើយមួយណាត្រឹមត្រូវបាទអញ្ចឹងយើងទៀងទាត់ចម្លើយមើលបាទបាទចម្លើយដែលត្រឹមត្រូវក្នុងសំណួរទី18គឺចំណុចគោគេថាមានសារៈសំខាន់ណាស់អញ្ចឹងយើងដឹងហើយយើងសិក្សាអំពីមេរៀនមន់បច្ចេកទេសចំមន់យើងដឹងហើយណាតកតងនឹងជំងឺតកតងនឹងវាក់សាំងតកតងកាយផ្សំចំណីអញ្ចឹងមានទាំងអស់អញ្ចឹងខ្ញុំសង្ឃឹមថាបន្ទាប់ពីចប់មេរៀននេះទៅយើងអនុវត្តទៅតាមមេរៀនហ្នឹងហើយធ្វើឲ្យផលិតកម្មមន់របស់យើងរីកចម្រើនបាទបានអញ្ចឹងតកតងនឹងការធ្វើតេស្តឬក៏ការវាតម្លៃការសិក្សារបស់យើងចប់ហើយបាទអញ្ចឹងជាចុងក្រោយខ្ញុំសូមអរគុណអ៊ំពូមីងទាំងអស់ដែលចំណាយពេលវេលារយៈពេលប្រហែលថ្ងៃនេះដោយយកចិត្តទុកដាក់ក្នុងការបាទក្រេបយកចំណេះដឹងឬក៏ជំនាញតកតងនឹងការចំមន់បាទអញ្ចឹងអរគុណច្រើនអញ្ចឹងជាចុងក្រោយខ្ញុំអត់មានអ្វីបន្ថែមពីលើនឹងទេអញ្ចឹងគ្រាន់តែសុំសំណូមពរមួយចំនួនសុំឲ្យយកវិធីសាស្ត្រឬក៏បច្ចេកទេសនេះយកទៅអនុវត្តបាទគ្រប់គ្រប់គ្នាទៅដើម្បីឲ្យបាទផលិតកម្មមន់របស់យើងការអញ្ចឹងមន់របស់យើងរីកចម្រើនហើយយើងដឹងហើយថាបច្ចេកទេសវាសំខាន់អញ្ចឹងកាលពីមុនយើងអញ្ចឹងបែបយថាផលឥឡូវយើងមានបច្ចេកទេសត្រឹមត្រូវគួរតែយកទៅអនុវត្តសាកល្បងមើលតើវាមានប្រសិទ្ធភាពវាមិនណាបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់ការចំណាយពេលវេលារយៈពេលប្រហែលថ្ងៃហើយសូមជូនពរបាទឲ្យមានសុខភាពល្អដល់អ្នកគ្នាបាទសូមអរគុណ